សមត្ថកិច្ចបង្ក្រាបក្មេងទំនើងចំនួន8នាក់ខណៈនៅពពាក់ពពូនជក់គ្រឿងញៀននិងលាក់ទុកអាវុធខុសច្បាប់សមត្ថកិច្ចបានបង្ក្រាបក្មេងទំនើងរួមនឹងជាមួយប៉ាពួកចំនួន8នាក់ខណៈដែលកំពុងប្រមូលផ្ដុំគ្នាប្រើប្រាស់គ្រឿងញៀនប្រព្រឹត្តជាក់ស្ដែងនៅលំនៅឋានមួយកន្លែងស្ថិតនៅចំណុចភូមិចំការជែកសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីចុងសប្តាហ៍កន្លងទៅនេះកិច្ចប្រតិបត្តិការនេះធ្វើឡើងក្រោមការចង្អុលបង្ហាញពីលោកឧត្តមស្នេហ៍តូខូលីស្នងការខេត្តនៅអំឡុងថ្ងៃទី31ខែឧសភាឆ្នាំ2024នៅវេលាម៉ោង 17:00 នាទីកម្លាំងនគរបាលរដ្ឋបាលអូស្មាច់បានទទួលព័ត៌មានពីប្រជាការពារភូមិចំការជែកថាមានករណីក្មេងទំនើងមួយក្រុមកំពុងតែពពាក់ពពូនប្រមូលផ្ដុំគ្នាប្រើប្រាស់សារធាតុញៀននិងលាក់ទុកអាវុធខុសច្បាប់នៅចំណុចផ្ទះមួយកន្លែងស្ថិតនៅផ្លូវលេខ13ភូមិចំការជែកសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យលោកវរៈស្នៃឯកហមភិរមអធិការនគរបាលក្រុងសំរោងបានប្រាប់ឲ្យដឹងនៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ថាក្រោយទទួលបានព័ត៌មានខាងលើរួចមកកងកម្លាំងនគរបាលរដ្ឋបាលអូស្មាច់បានចុះទៅដល់ទីតាំងកើតហេតុធ្វើការស្រាវជ្រាវស៊ើបអង្កេតរហូតឈានដល់កំណត់មុខសញ្ញាបាននិងឃាត់ខ្លួនក្រុមក្មេងទំនើងទាំង8នាក់ភ្លាមៗនៅចំពោះមុខសមត្ថកិច្ចចាប់ដកហូតវត្ថុតាងបានរួមមាន1ប្រដាប់ជក់គ្រឿងញៀនចំនួន1 2ស្នាប់ដៃធ្វើអំពីដែកចំនួន1ទូរស័ព្ទដៃចំនួន2គ្រឿងម៉ាក Oppo ពណ៌ខៀវម៉ាក iPhone 11ពណ៌ក្រហមចំនួន1គ្រឿងម៉ូតូចំនួន3គ្រឿងម៉ាក Honda Dream ពណ៌ខ្មៅស៊េរីឆ្នាំ2022គ្មានស្លាកលេខម៉ាក Yamaha Exciter ពណ៌សស៊េរីឆ្នាំ2015គ្មានពន្ធបច្ចុប្បន្នជនសង្ស័យទាំង8នាក់ខាងលើរួមទាំងវត្ថុតាងត្រូវបាននាំមកកាន់អធិការដ្ឋាននគរបាលក្រុងសំរោងដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅការិយាល័យជំនាញនិងបញ្ជូនបន្តទៅអัยការអមសាលាដំបងខេត្តចាត់ការបន្តតាមនីតិវិធីពីខ្ញុំបាទលុនឯក TV5 Online News